បងនេះគឺជាសកម្មភាពគូឡោសំណាងបាទវឹកហាត់ទៀតហើយបាទម៉ូតសក់ថ្មីបងប្អូនហើយបើតាមតំណឹងដែលទទួលបានហ្នឹងគឺដូចជាមានឈ្មោះប្រកួតឆាប់ឆាប់ទៀតហើយបងប្អូនបាទបើតាមតំណឹងទទួលបានគឺមានឈ្មោះប្រកួតទៀតហើយតែអត់ទាន់ដឹងថាថ្ងៃណាទេបងប្អូនតែឆាប់ឆាប់នេះបាទមានឈ្មោះប្រកួតសារជាថ្មីទៀតហើយបន្ទាប់ពីការប្រកួតរបស់គាត់លើកទី1បាទបន្ទាប់ពីបាត់មុខវាអាជីពចូលចិត្ត10ឆ្នាំជាងបងប្អូនបាទត្រឡប់មកវិញប៉ះជាមួយនឹងកីឡាករដៃគូរបស់ខ្លាំខំខ្លានាងក៏បាទដៃគូរបស់គាត់បោះបង់ការប្រកួតនៅទឹកទី2តែម្ដងបាទឥឡូវគឺមានឈ្មោះប្រកួតទៀតហើយបងប្អូនអត់ទាន់ដឹងថាសង្វៀនណាទេតែបើតាមខ្ញុំគិតប្រហែលជា KKIS បងប្អូនបាទឆាប់ឆាប់នេះហើយបងប្អូនបងនិយាយពីកាយសម្បត្តិរបស់លោកគ្រូគឺនៅមាំទាំមែនតើបាទវ័យ49ឆ្នាំហើយបាទ49ឆ្នាំហើយហើយបើយើងក្លែកទៅមើលខ្សែ3ខ្សែ3គាត់អូខ្សែ3ច្រឡំអធិស្ឋានបងប្អូនខ្សែ3ទេគ្រូគេលេង highlight ទាំងសក់ highlight ទាំងណេកបងជិបជិបមិនដឹងថាលោកគ្រូទៅសមមួយសិស្សណាទេបាទអត់មានទុកកម្លាំងដៃកម្លាំងអីលេងដាក់មកអស់ដៃបងហើយទីរះអូបាទទីរះគាត់ទីរះបងប្អូនអធិស្ឋាន43ឆ្នាំនេះច្រឡំ48បងប្អូនបាទអធិស្ឋានអូយ48បើនិយាយពីសាច់នៅសង្ហារឹក8ដប់ហ្នឹងមើលនៅឡើងខ្ចីញញដល់ហើយបាទសាច់ល្អខ្ញុំទៀតសាច់ល្អយើងសវណ្ណកុមារទៀតឈប់អើយឈប់អើយលោកសាក់តតខ្ពស់មើលតតខ្ពស់មើលគូសុំសុំមើលតតខ្ពស់មើលគូតតខ្ពស់ចាប់ចង្កោមើលមើលអីយ៉ាបងប្អូនមកអប់ឈប់អូយនឹងចង្កោហើយបាទឈប់អូយបាទត្រូវនឹងដំណើហើយខ្មងបាទឈប់អើយឈប់អើយបាទជើងលោកគ្រូខ្មងទាត់យកខ្មងបងប្អូនទាត់យកសាច់ខ្មងឈប់អើយឈប់អើយឈប់អើយកែងបកឈប់អើយកែងបកឆ្វេងកែងបកស្ដាំឈប់អើយឈប់អើយឈប់អើយនៅខ្ចីញញទាំងអស់ឈប់អើយឈប់អើយឈប់ឈប់កីឡាបងប្អូនចឹងហ្នឹងកីឡាបាទហាត់កីឡាចឹងហ្នឹងកីឡាសុខភាពឈប់អើយបាទកីឡានាំនៅសុខភាពកីឡានាំនៅមិត្តភាពបាទឈប់អើយបងប្អូនកំភ្លេចឈប់អើយចាំតាមដានអ្នកនរគ្នាបាទការប្រកួតរបស់គូឡោតំណាងបាទជាលើកទី2បងប្អូនចាប់ឆាប់នេះហើយលេចបងប្អូនបាទអរគុណបងប្អូនបាទឈប់